បង ហើយ អូបងអើយឥឡូវចូលរៀននេះខ្ញុំត្រូវការ laptop យកធ្វើ assignment ធ្វើ homework ហើយរៀន online ទៀត។ ហ្នឹងហើយក៏បងរៀនដំបូងៗក៏ត្រូវការ laptop អញ្ចឹងដែរទិញមួយដែរដើម្បីងាយស្រួលក្នុងការស្រាវជ្រាវការងារផ្សេងៗហើយរៀន online ផង។ អញ្ចឹងឯងទិញឲ្យខ្ញុំមួយមក។ អើយចាំមើលបងរួចដែរសិនចាំបងរកមើល laptop ណា laptop មួយទឹកអីឲ្យមួយ។ អើយវ៉ាន់មួយទឹកហ្នឹងបងល្អប្រើអត់? អីបានមួយទឹកមែនតែគុណភាពល្អល្មមល្មមប្រើសិនទៅបើបងអញ្ចឹងតាឆ្នាំទី1ដល់ឥឡូវហើយធ្វើការទៀតនៅតែប្រើការបានល្អ។ ហើយចុះថ្មបងកាន់ បងនេះថ្មកាន់បាន2 3ម៉ោងដែរលើយើងប្រើហើយចង់បានថ្មប៉ុន្មានម៉ោងចុះ? កាលម៉ែងតែងគេមានធានាអត់បង? ក៏បងទិញគេមានធានាតែហើយគេមានថែមអីវ៉ាន់ដូចជាម៉ៅ USB អីថែមអីវ៉ាន់ថាជា5 6មុខដែរតា។ ចង់ម៉ែងអានេះមកខ្ញុំហ៎ចឹង។ យកហ្នឹងមែនមិញថាទិញថ្មីឲ្យសោះហ្នឹង។ អត់ទេខ្ញុំយកថ្មីវិញហើយខ្ញុំយកតូចជាងនេះ។ ដល់ចិត្តលឿនម៉េះតោះចឹងទៅមើលលើហ្នឹងហ្មងចឹង។